យើងបន្តដំណើរទៅទៅណាទៅផ្ទះទៅផ្ទះនៅលើភ្នំហ្នឹងឯងនេះឈ្មោះក្អុកមែនទេក្អុកកព្រីងកព្រីងនោះប៉ាណាប៉ាហឹមតាវ៉ាតោះយើងទៅរកតាពេងខាងក្រោមទៀតតាវ៉ាលើភ្នំទៅប៉ាបងប្រុសមកណាសំមកជួបពីបីដងហើយតាឆ្ងោតទីបានទៅចាំមកមកទីបានទៅThank you.
ឡោះចូលវត្តណោះចូលវត្តហើយប្រឡោះនេះដែរបាយទៅណាទីតាមនឹងហ្នឹងរមើលទៅទៀតជាថងទៅណាអោយថងចោលនេះថងញ៉ាំម៉េចខោឡនខ្ញុំក៏ចោលប្រកងនេះនេះអូកោម៉ានីឡយណែនេះមើលដកហែមិននេះទេនឹងនៅមុខនេះក្រោយទេអ
ៅខាងមុខណែខាងមុខនោះឯងនេះចុះទៅជាប់មកម៉ាចុះទៅជាប់ឡែងភ្នូខ្មោចហ្នឹង